សបាយនឹង Smart Esra ចាប់ផ្ដើមកិច្ចសហការរវាងក្រុមសូយោនិង Steam On ក្រុមហ៊ុន Digital និងកំសាល3ឈ្មោះនៅកម្ពុជាសបាយ Digital Plus Co Ltd បានក្លាយជាដៃគូយុទ្ធសាស្ត្រជាមួយក្រុមហ៊ុន Smart Esra ជាប្រតិបត្តិការទូរស័ព្ទចល័តឈានមុខគេនៅកម្ពុជាកិច្ចសហការរវាងសូយោដែលជាកម្មវិធីទស្សនាវីដេអូតាមតម្រូវការ SVDO ដែលបង្កើតដំបូងគេនៅកម្ពុជានិងសេវា Steam On ដែលជាគម្រោងប្រើប្រាស់ទិន្នន័យអ៊ីនធឺណិតដែលបងប្រាក់ជាមុននិងជាគម្រោងមើលវីដេអូរបស់ Smart Esra គោលបំណងគឺប្រើប្រាស់នៅភាពខ្លាំងរបស់ក្រុមហ៊ុននីមួយៗគឺពូមេតិកាសបាយនិងបណ្ដាញអ៊ីនធឺណិត 4.5G ដែលចេះតែបន្តពង្រីកអត់ឈប់ឈររបស់ក្រុមហ៊ុន Smart ទាំងពីរនេះរួមគ្នាបង្កើតបទពិសោធន៍មើលវីដេអូបែបចល័តដ៏រីករាយជាមួយនឹងមេតិកាកំសាន្តដ៏ទូលំទូលាយសម្រាប់អតិថិជនទាំងសងខាងដែលយល់ដឹងពីបច្ចេកវិទ្យាក្រុមហ៊ុន Smart បានផ្ដល់ជូនកម្មវិធី Soyo នឹងត្រូវផ្ដល់ឲ្យប្រើប្រាស់ដោយឥតគិតថ្លៃដល់អតិថិជន Smart សម្រាប់រយៈពេល2ខែដំបូងក្រោយពីរយៈពេលផ្ដល់ជូនសាកល្បងដល់អកថ្លៃនេះហើយអតិថិជនអាចជ្រើសរើសយកកញ្ចក់សូយោចំនួន3ប្រភេទមានដូចជាប្រចាំថ្ងៃប្រចាំសប្តាហ៍ឬក៏ប្រចាំខែខណៈដែលអតិថិជនក្រុមហ៊ុន Smart ទទួលបានអត្ថប្រយោជន៍បញ្ចុះតម្លៃរហូតដល់ 20% ចំពោះតម្លៃធម្មតាហើយការចំណាយប្រចាំថ្ងៃត្រឹមតែ4សេនតែប៉ុណ្ណោះលោកជីសិលាស្ថាបនិកនឹងជានាយកប្រតិបត្តិនៃក្រុមហ៊ុន Smart បានថ្លែងថាយើងដឹងថាប្រជាជនកម្ពុជាចង់បានមេតិកាជាភាសាខ្មែរហើយមានគុណភាពមេតិកាដើមគឺមានតិចតួចណាស់ប៉ុន្តែយើងក៏ដឹងដែរថាមានយុវជនវ័យក្មេងមួយចំនួនសុទ្ធតែមានគំនិតច្នៃប្រឌិតជាមួយនឹងសូយោមហិច្ឆតារបស់យើងគឺបង្កើតកម្មវិធីរងមាំមួយដើម្បីបង្ហាញស្នាដៃរបស់ពួកគាត់ហើយកិច្ចសហការរវាង Smart ប្រកបជាបង្កើតបណ្ដាញចែកចាយកាន់តែទូលំទូលាយលោកជីសិលាបន្ថែមថានៅពេលដែលយើងបានចាប់ផ្ដើមក្នុងឆ្នាំ2007វិស័យ Digital កំពុងចាប់កំណើតឡើងគឺជាចន្លោះមួយដែលត្រូវបានជំរុញការចង់ដឹងចង់ឮអ្វីគឺយើងចង់បានគឺផ្អែកទៅលើមូលដ្ឋាននៃការចង់ដឹងតិចតួចរបស់យើងការស្រឡាញ់បច្ចេកវិទ្យា Digital និងត្រៀមលក្ខណៈជាមុនសម្រាប់អ្វីដែលអាចនឹងកើតឡើងក្នុងទីផ្សារនេះក្នុងទស្សវត្សក្រោយនៅខួបលើកទី10របស់យើងយើងអាចនិយាយបានថាវាជាដំណើរការល្អសម្រាប់យើងនិងប្រទេសកម្ពុជាលោក Thomas Hun នាយកប្រតិបត្តិក្រុមហ៊ុន Smart Esra បានមានប្រសាសន៍ថាការផ្សំផ្គុំរបស់មេតិកាដែលមានគុណភាពខ្ពស់ជាមួយនឹងសេវាចែកចាយដែលមានគុណភាពខ្ពស់គឺជាកម្លាំងចិត្តជំរុញដ៏សំខាន់មួយនៃកិច្ចព្រមព្រៀងភាពជាដៃគូរបស់យើងជាមួយនឹងសបាយហើយយើងពិតជាមានក្តីរំភើបក្រៃលែងនៅពេលដែលភាពជាដៃគូនេះលេចចេញរូបរាងយ៉ាងលឿនជាមួយនឹងកម្មវិធី Soyo